បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តព្រមទាំងបងប្អូនដែលជាសិស្សនិស្សិតបាទពិសេសអ្នកដែលគ្រប់គ្រង channel របស់លោកគ្រូបាទអញ្ចឹងថ្ងៃនេះយើងនិយាយអំពីវិធីចែករបស់ពេលវិញម្ដងណាដោយសារវីដេអូកន្លងមកគឺយើងបានចេញរួចមកហើយតាក់ទងទៅនឹងវិធីបូកវិធីដកនិងវិធីគុណបាទអញ្ចឹងនឹងនៅសល់មួយទៀតណានៅសល់វិធីចែករបស់ពេលហ្នឹងអញ្ចឹងថ្ងៃនេះយើងជួបគ្នាជាមួយនឹងវីដេអូដែលនិយាយអំពីវិធីចែករបស់ពេលណាពិសេសគឺសម្រាប់បងប្អូនជាសិស្សនិស្សិតដែលបងកំពុងសិក្សាថ្នាក់ទី6តែម្ដងថ្នាក់ទី5ទី6ទី7បាទ3ថ្នាក់ហ្នឹងគឺត្រូវទាំងអស់បាទដោយសារអីដោយសារនៅចុងឆ្នាំនៅក្នុងមេរៀននេះបាទក្នុងរយៈពេលនេះប្រហែលជាបងកំពុងតែសិក្សាមេរៀនណាចឹងវាគឺជាផ្នែកមួយដែលអាចជំនួយដល់បងប្អូនជាសិស្សនិស្សិតហ្នឹងបាទបងអាចស្វែងយល់បន្ថែមបាទបន្ថែមណាមានន័យថាបងបានរៀននៅសាលារួចហើយជាមួយលោកគ្រូអ្នកគ្រូដែលមានបទពិសោធន៍ច្រើនបាទបទពិសោធន៍ច្រើនឆ្នាំបាទមានវិធីសាស្ត្រក្នុងការបញ្យល់ឲ្យបងឆាប់យល់ក៏ប៉ុន្តែពេលខ្លះពេលខ្លះបាទឬក៏បងខ្លះបាទដែលបងមានចំណុចខ្វះខាតបាទនេះថាបងការសិក្សារបស់បងអត់ទាន់គេបាទនិយាយខ្លីមួយម៉ាត់ទៅបងជាសិស្សខ្សោយឬក៏សិស្សមធ្យមក្តីនោះអញ្ចឹងបងអាចមើលវីដេអូរបស់លោកគ្រូទៅដើម្បីធ្វើការបំពេញបន្ថែមចំណុចខ្វះខាតបាទពូលោកគ្រូនិយាយតាមត្រង់ដោយសារជួនកាលសិស្សដែលខ្សោយគឺគាត់មិនដែលហ៊ានសួរមិត្តភក្តិទេគាត់ហ៊ានសួរតែខ្មាស់គេខ្លាចគេថាអត់ចេះបាទនេះគឺជាចំណុចកាន់តែខ្សោយទៅទៀតមួយទៀតគឺគាត់អត់ហ៊ានសួរលោកគ្រូអ្នកគ្រូទេដោយសារក្នុងថ្នាក់ហ្នឹងអត់មានណាគេឆ្ងល់មានណាគេសួរគេចេះអស់នៅសល់តែយើងអត់ចេះបាទសម្រាប់ channel របស់លោកគ្រូគឺអត់បញ្ហាណាបងប្អូនដែលមិនចេះក៏អាចធ្វើការ comment សួរបានមកសប្បាយបាទហើយបើសិនមានឱកាសលោកគ្រូឆ្លើយតបបានក៏ឆ្លើយតបហើយបើយឺតយ៉ាវឬក៏យ៉ាងម៉េចនោះក៏អធិស្ឋានផងដែរបាទបាទអញ្ចឹងដើម្បីទៅចែករង្វាស់ពេលយើងត្រូវសិក្សាទៅលើវិធានជាមុនសិនណាបាទដើម្បីធ្វើប្រមាណវិធីចែករង្វាស់ពេលយើងត្រូវចែកតាមលំដាប់លំដោយពីខ្ទង់ម៉ោងជាមុនបាទអញ្ចឹងវាខុសគ្នាពីវិធីបូកដកគុណណាបូកដកគុណយើងគុណពីខ្ទង់វិនាទីមកមុនឬក៏បូកពីខ្ទង់វិនាទីមកឬក៏ចែកពីខ្ទង់វិនាទីមកណាអើឬក៏ដកពីខ្ទង់វិនាទីមកដោយឡែកសម្រាប់ការចែកគឺយើងចែកពីម៉ោងទៅមុនមែនទេចែកពីធំទៅតូចវិញបាទមែនទេចែកម៉ោងបន្ទាប់ពីម៉ោងយើងទៅខ្ទង់នាទីបន្ទាប់ពីនាទីមិនយើងចេញទៅវិនាទីបាទបាទអញ្ចឹងចែកជាមុនបើមានសំណល់នៅខ្ទង់ម៉ោងឬក៏ខ្ទង់នាទីត្រូវបដូរជានាទីឬវិនាទីរួចចែកបន្តបាទអញ្ចឹងកន្លែងនេះមានន័យថានៅខ្ទង់ម៉ោងពេលយើងចែកពីខ្ទង់ម៉ោងទៅមុនណាអញ្ចឹងបើសំណល់នៅសល់របស់ខ្ទង់ម៉ោងយើងបដូរទៅជានាទីបើសំណល់នៅខ្ទង់នាទីយើងបដូរទៅជាវិនាទីរួចចែកបន្តចុះបើសិនតែចែកហើយមិនដាច់ធ្វើម៉េចបាទចែកហើយមិនដាច់ត្រឹមខ្ទង់វិនាទីបោះចោលទំនឹងបាទមិនបាច់ខ្វល់បាទមិនបាច់ខ្វល់គួរយំចែកនៅសល់សំណល់ទៀតចែកទាំងវិនាទីហើយនឹងឥឡូវសល់សំណល់ទៀតធ្វើម៉េចទៀតបាទកុំតែគិតច្រើនបាទចប់ទំនឹងអត់ចែកទៅបានត្រឹមត្រូវក៏ត្រូវហើយណាអញ្ចឹងទៅវិនាទីហ្នឹងក៏ណាចែកទៅនៅសល់សំណល់ទៀតបោះចោលតែម្នឹងទៅ
វាអស់ហើយត្រឹម2នាទីនោះព្រោះគាត់អាហារនិយាយមួយម៉ាត់មក1វិនាទីបាត់ទៅហើយអញ្ចឹងវាត្រឹមត្រូវហួសពីត្រឹមត្រូវហើយណាបាទអានេះខ្ញុំនិយាយសម្រាប់មេរៀនទី5ថ្នាក់ទី5ទី6ទី7ណាបាទបើថាទៅដល់ជំនាញអីណាទៀតអានឹងរឿងផ្សេងបាទអញ្ចឹងយើងបានដឹងហើយយើងចាយពីខ្ទង់ម៉ោងទៅមុនហើយបើសិនជាសំណល់នៅខ្ទង់ម៉ោងទៅបដូរទៅជានាទីសំណល់របស់ខ្ទង់នាទីត្រូវបដូរទៅជាវិនាទីរួចធ្វើការចាយបន្តហើយបើសិនជាខ្ទង់វិនាទីហើយនៅមានសំណល់ទៀតបើនេះបោះចោលមកចោលនៅឈប់ចាយចប់ដំណឹងបាទអញ្ចឹងយើងសង្កល់ដូចមុនដដែលខ្លាចបងប្អូនភ្លេចបាទគឺ1ម៉ោងមាន60នាទី1នាទីគឺមាន60វិនាទីនិង1ម៉ោងស្មើ60នាទីស្មើនឹង3600វិនាទីណាអាមួយថ្ងៃគឺគិត24ម៉ោងនិងមួយឆ្នាំគឺយកជាទូទៅគឺ365ថ្ងៃអូខេបាទនេះគឺអ្វីដែលបងប្អូនជាសិស្សសានសិស្សបាទនិយាយរួមគឺមិនអាចភ្លេចបានហាមភ្លេចហ្មងបាទតែយើងមកសិក្សាឧទាហរណ៍ចូលធ្វើប្រមាណវិធីចាយរបស់ពេលបាទ15ម៉ោង45នាទី25វិនាទីចាយនឹង8បាទអញ្ចឹងដល់កន្លែងនេះខ្ញុំនិយាយឡើងវិញបន្តិចបាទកាលពីវិធីគុណក៏ខ្ញុំបាននិយាយរួចហើយវិធីគុណនិងវិធីចាយគឺដូចគ្នាណានេះខាងតំណែងចាយជាម៉ោងនាទីវិនាទីជាខ្នាតរបស់រង្វាស់ពេលណាប៉ុន្តែតួចាយដាច់ខាតត្រូវតែជាចំនួនគុណណាដាច់ខាតត្រូវតែជាចំនួនគុណខាងតួចាយអត់មានទៅដល់ចាយនឹង2ម៉ោងចាយនឹង3នាទីអីចេញអីទេណាបាទអញ្ចឹងហាមណាហើយបើសិនមកឃើញប្រធានលំហាត់ចេញមកបែបហ្នឹងបងប្អូនមិនបាច់ចាយទេបាទបានបន្ទុកយ៉ាងងាយទេមកនេះប្រធានខុសចឹងយើងចាយអកើតបាទហើយបើសិនមានប្រិយមិត្តពុកម៉ែបងប្អូនមិត្តភក្តិយើងសួរយើងដាក់មកចែកចឹងទៅបាទតួចែកមានម៉ោងមាននាទីទៀតបាទមិនបាច់ចែកមិនបាច់ស្អីទេបាទបាទប្រាប់គាត់ថាខ្ញុំចែកអកើតបាទគុណអញ្ចឹងក៏គុណមិនកើតបាទចែកក៏ចែកមិនកើតបាទអត់មានហ្នឹង10ម៉ោងចែក2ម៉ោងស្មើម៉ាននឹងស្មើអីទេបាទម៉ោងស្រួលចោលបាត់អស់ហ្នឹងចេញស្អីទៅបាទគឺជារឿងមួយបងប្អូនគូគិតណាអញ្ចឹងកន្លែងនេះគឺខាងតំណែងចែកជាខ្នាតរបស់ពេលបាទខ្នាតរបស់ពេលមែនណាវាអាចមានជាម៉ោងនាទីវិនាទីចឹងទៅឬក៏មានតែម៉ោងជាមួយនាទីឬក៏នាទីជាមួយវិនាទីចឹងទៅចំណែកឯតួចែកដាច់ខាតត្រូវតែជាចំនួនគុណបាទមួយខ្ទង់ពីរខ្ទង់ប្រហែលខ្ទង់ក៏ដោយកុំទៅខ្វល់បាទត្រូវតែជាចំនួនគុណណាបាទដោយសារធ្វើនៅលើកុំព្យូទ័រគឺយើងពិបាកគូសបន្តិចនៅពេលអញ្ចឹងឧទាហរណ៍ខ្ញុំលើកយកតែមួយមកទេហើយបើមានឱកាសលើកក្រោយចាំខ្ញុំបញ្យលនៅលើក្តារខៀនមកថតពីក្តារខៀនវិញវាស្រួលជាងណាអរគុណបាទអញ្ចឹងឥឡូវយើងបន្តមករបៀបចែកបាទរបៀបចែកធ្វើម៉េចបាទនេះគឺតួលេខដែលយើងបានដាក់មកមិញគឺ15ម៉ោង45នាទី25វិនាទីបាទចែកនឹង8បាទយើងគូសក្របាមួយអញ្ចឹងមកបាទខ្ញុំចេញចម្លើយមុនដោយសារខ្ញុំនិយាយរួមខ្ញុំចង់បញ្យលទៅហ្មងអត់អីទេបាទហើយខ្ញុំគូសសញ្ញានេះខាន់គ្នាបាទខាន់ខាន់នេះដល់ពិតយើងមិនបាច់ទៅគូសក៏បានដែរគ្រាន់ខ្ញុំគូសនឹងដើម្បីអីដើម្បីឲ្យបងប្អូនមើលស្រួលមើលថាមកប្រឡោះនេះគឺម៉ោងមកប្រឡោះនេះគឺនាទីមកប្រឡោះនេះវិនាទីអញ្ចឹងពេលយើងសល់សំណល់ពេលយើងធ្វើការផ្លាស់ប្ដូរវាងាយស្រួលការមើលបាទអញ្ចឹងតាមទ្រឹស្ដីគឺយើងចែកជា2ម៉ោងមកអញ្ចឹងយើងចាប់ផ្ដើមចែកអញ្ចឹង15នេះ15ចែកនឹង8បាន1ណាដាក់1ម៉ោងនេះអញ្ចឹងលទ្ធផលខ្ញុំដាក់ឲ្យមើលស្រាប់ស្រួលគិតណានិយាយគ្នាបាទចាំមានឱកាសខ្ញុំធ្វើវីដេអូលើក្រាខៀនវិញចាំខ្ញុំដាក់មួយមើល
ចឹង1 * 8បានមែនបាន8បាទអញ្ចឹងយើងយក15ដក8មកបានសល់7មកអញ្ចឹងណានេះអញ្ចឹង7តូចជា8អញ្ចឹងគេនិយាយថាបើសិនជាណាសំណល់នៅខ្ទង់ម៉ោងនៅសល់ត្រូវបដូរទៅជានាទីអញ្ចឹងបើ7ម៉ោងយើងនៅសល់នេះសល់7ម៉ោងអញ្ចឹងយើងចែកអាកានេះទេវាតូចជាងហើយអញ្ចឹងយើងនៅសល់យើងបដូរទៅជានាទីអញ្ចឹង7ម៉ោងស្មើប៉ុន្មាននាទីណាវាស្មើនឹង420នាទីណាធ្វើម៉េចដើម្បីចេញពី7ម៉ោងទៅជា420នាទីគឺយើងយក7ទៅគុណជាមួយនឹង60បាទពីព្រោះយើងបដូរពីម៉ោងទៅជានាទីអញ្ចឹងយើងគុណមក60អញ្ចឹងយើង7គុណ60បាន420នាទីអញ្ចឹងយើងបូកអានាទីមានស្រាប់នេះ45នាទីទៀតអញ្ចឹងវាឡើងប៉ុន្មានបាទបូកបញ្ចូលវាឡើង465នាទីបាទនេះនេះពេលយើងបាន465នាទីយើងយកមកចែកជាមួយ8បាទអញ្ចឹងចែកមួយ8យើងអាចកាត់ខ្ទង់ក៏បានដែរនេះកាត់ខ្ទង់46មកបាន5អីចឹងណាពី3តង់អញ្ចឹងតែខ្ញុំអត់ដាក់ចឹងទេដោយសារខ្ញុំយកលេខនឹងមកគិតហ្មងដោយសារទី1គឺ space screen របស់ខ្ញុំនេះវាខ្លីពេកមែនអញ្ចឹងបាទយើងចែកកាត់យក46ចែក8បាន5 5 8ដង40អញ្ចឹងទៅសល់6តលាក់5មកទៀតបាន8មិនដល់64សល់1អញ្ចឹងណាអានេះខ្ញុំគិតយកហ្មង58 * 8បាន6464បាទអញ្ចឹងអធិស្ឋានកន្លែងនេះណានៅសល់ screen យើងខ្លីអញ្ចឹងខ្ញុំគិតអញ្ចឹងយកណាអញ្ចឹង58 * 8បាន464អញ្ចឹង465ដល់464នៅសល់1អញ្ចឹងសល់1នាទីនេះនេះតាមទ្រឹស្ដីគេកាលណានាទីខ្ទង់នាទីនៅសល់សំណល់យើងបដូរទៅជាវិនាទីហើយធ្វើការចែកបន្តអញ្ចឹង1នាទីបដូរទៅវិនាទីបាន60អញ្ចឹងបូកថែមឲ្យមានស្រាប់25អញ្ចឹងវាឡើង85ណាអញ្ចឹង60បូក25ទៅលើបាន85អញ្ចឹងយក85មកចែក8បាន10អញ្ចឹងណាបាទ18ដង80អញ្ចឹង85ដក80នៅសល់សំណល់5បាទអញ្ចឹងកន្លែងនេះឲ្យខ្ញុំនិយាយថាតំណីសំណល់នៅសល់យើងចែកដល់ខ្ទង់វិនាទីឲ្យសំណល់នៅសល់ធ្វើម៉េចទៀតបាទសំណល់នៅសល់បោះចោលមកកុំខ្វល់បាទអញ្ចឹងនេះគឺជាទម្រង់នៃការរបៀបចែករបស់ពីលណាពុកម៉ាក់បងប្អូនអាចសង្កេតមើលបានអញ្ចឹងយើងចែកពីខ្ទង់ធំទៅតូចវិញបើចែកពីខ្ទង់ម៉ោងបាទសំណល់ម៉ោងបើសិនអត់សល់ទេក៏ដាច់ក៏ដាច់ទៅបើយើងចែកបន្តមកនាទីទៀតមកបាទបន្តមកនាទីបើថានាទីនឹងមិនមានសំណល់ទេចែកដាច់ក៏ដាច់ទៅអត់ខ្វល់ចែកវិនាទីទៀតទៅអ្វីដែលយើងត្រូវគិតនោះករណីនឹងសល់សំណល់យើងបដូរវាបន្តមកអញ្ចឹងហើយផ្ដល់សំណល់នៅសល់ខ្ទង់មកបដូរទៅជានាទីហើយបូកអានាទីដែលមានស្រាប់ណាចែកទៅសល់សំណល់ទៀតបដូរទៅជាវិនាទីហើយបូកនឹងវិនាទីដែលមានស្រាប់ហើយចែកទៅទៀតតែករណីពេលលទ្ធផលចុងក្រោយរបស់វិនាទីនឹងនៅសល់សំណល់ទៀតអញ្ចឹងយើងទុកចោលតំណឹងទៅមិនខ្វល់ទៅទៀតទេមិនចែកទៅទៀតហើយក៏មិនគិតអីតទៀតដែរបាទអញ្ចឹងនេះគឺជារបៀបនៃការចាយរបស់ពេលណាអញ្ចឹងដល់កន្លែងនេះភាគច្រើនបងប្អូនជាសិស្សនិស្សិតតាមការអនុវត្តជាក់ស្ដែងមកខ្ញុំគឺរៀនដល់កន្លែងហ្នឹងគឺអត់សូវចេះបាទទី1គឺគាត់មើលដែរគ្រូបញ្យលមើលដែរបងណាដែរគាត់ព្យាយាមទុកយកចិត្តទុកដាក់ទៅអាចនឹងចេះតែបងខ្លះហ្នឹងអត់ហ្មងមើលទៅមិនខ្មិចទេបាទប្រហែលជាធម្មជាតិគាត់ផងមកអញ្ចឹងឬក៏គាត់មិនសូវចិត្តទុកដាក់ស្ដាប់គ្រូនឹងការមើលដែរប៉ុន្តែដូចមិនដូចអត់ចាំអីមិនបាទអញ្ចឹងនេះគឺជារបៀបណាអញ្ចឹងអរគុណសម្រាប់ការទស្សនាហើយ
ខ្ញុំបាទបានរៀបចំវីដេអូឲ្យមានលំហាត់អីទៀតទេដោយសារវាមានរយៈពេលខ្លីបន្តិចបាទហើយណាមួយខ្ញុំចង់លើកវាយកទៅនិយាយនៅវីដេអូបន្ទាប់តែម្ដងពេលយើងសិក្សាទៅលើចំណោទតែម្ដងបាទអញ្ចឹងវីដេអូបន្ទាប់គឺខ្ញុំនឹងចេញអំពីចំណោទនៅទំព័រទី130នឹងតែម្ដងសម្រាប់សិភើគណិតជាថ្នាក់ទី6បាទហើយបើសិនឪពុកម៉ែបងប្អូនបងប្អូនសិស្សានុសិស្សបាទចង់ស្វែងយល់ទៅលើលំហាត់និងចំណោទបន្តសូមកុំភ្លេចបាទជួយចុច Subscribe ចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃមុនគេទៀតបាទអរគុណសម្រាប់ការទស្សនាសម្រាប់ពេលនេះខ្ញុំបាទសុធាសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ។